អានភាពទឹកចំនួនទន្លេមេគង្គគិតមកដល់ថ្ងៃទី9ខែសីហាមានភាពធូរស្រាលបន្តិចហើយគឺមិនមានការកើនឡើងទេហើយស្ថានភាពទៅប្រមាណថ្ងៃខាងមុខទៀតគឺនឹងមានភាពប្រសើរឡើងវិញអាជ្ញាធរខេត្តមួយចំនួនបញ្ជាក់ថាការខូចខាតមិនទាន់ធ្ងន់ធ្ងរទេព្រោះទឹកទើបតែឡើងហើយឆាប់ស្រកទៅវិញបាទលោកស៊ូសុកប្រាថ្នារាយការណ៍ព័ត៌មាននេះអាជ្ញាធរឲ្យដឹងថាស្ថានភាពទឹកចំនួនទន្លេមេគង្គបានធូរស្រាលបន្តិចហើយអាជ្ញាធរនៅតែបន្តតាមដានស្ថានភាពទឹកនេះបន្តទៀតពិសេសគឺតាមដានដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅតាមដងទន្លេនិងនៅតាមខ្សែទឹកទាំងអស់អភិបាលរងខេត្តកំពង់ចាមលោកជឹមលាវមានប្រសាសន៍ថានេះប្រមាណថ្ងៃមកនេះទឹកទន្លេមេគង្គបានហក់ឡើងយ៉ាងឆាប់រហ័សដែលធ្វើឲ្យប្រជាពលរដ្ឋនៅតាមដងទន្លេដូចជានៅស្រុកស្ទឹងត្រង់នៅស្រុកកំពង់សៀមកោះសុទិនកងមាសស្រីសន្ធរជាដើមនោះត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពប្រមាណ 1500 គ្រួសារហើយលោកបន្តថាមានមនុស្សស្លាប់ចំនួន6នាក់ក្នុងនោះកុមារ2នាក់ផ្ទះសម្បែងមួយចំនួនត្រូវបានខូចខាតទាំងស្រុងចំណែកឯផលប៉ះពាល់ផ្សេងទៀតអាជ្ញាធរមិនទាន់អាចកំណត់បានទេប៉ុន្តែយ៉ាងណាផលប៉ះពាល់ទាំងនោះមិនទាន់មានអ្វីធ្ងន់ធ្ងរឡើយលោកបញ្ជាក់ថាខាងអាជ្ញាធរកំពុងតែតាមដានស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋបន្តទៀតក្រុមការបញ្ជារបស់ឯកឧត្តមបាទខេត្តលំថៃគឺបានចាត់ឲ្យក្រុមការងារក្នុងជួររបស់បាទខេត្តចុះតាមដានជាប់ជាប្រចាំគ្រប់ស្រុកទាំងអស់ដើម្បីដាក់បានវិធានការនៅតាមប្រជាជនយើងឲ្យបានទាន់ពេលវេលាបញ្ហាទាំងអស់គឺបានត្រៀមឲ្យជាស្រេចដាក់ខ្វះខាតដូចជាតាមដង្កូវមធ្យោបាយដឹកជូនគាត់ស្បៀងអាហារដើម្បីដោះស្រាយនៅប្រជាជនដែលទទួលការរងគ្រោះចំណែកខេត្តត្បូងឃ្មុំស្ថានភាពទឹកជំនន់ក៏មានភាពប្រសើរហើយដែរអភិបាលខេត្តត្បូងឃ្មុំលោកប្រាជ្ញច័ន្ទមានប្រសាសន៍ថាទឹកជំនន់កន្លងមកបានធ្វើឲ្យប្រជាពលរដ្ឋប្រមាណ 2400 គ្រួសារដែលស្មើនឹងចំនួនមនុស្សជាង 7000 នាក់ត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពដោយឡែកកុមារ2នាក់ស្លាប់ដោយទឹកជំនន់តែម្នាក់មានស្រុកកំណើតនៅខេត្តព្រៃវែងហើយផលប៉ះពាល់ផ្សេងទៀតនោះគឺមិនទាន់អាចកំណត់បានយ៉ាងណាទេដោយឡែកនៅខេត្តក្រចេះទឹកទន្លេកំពុងចាប់ផ្ដើមស្រកហើយប៉ុន្តែទឹកទន្លេដែលហក់ឡើងខ្លាំងប្រមាណថ្ងៃមកនេះក៏បានធ្វើឲ្យប្រជាពលរដ្ឋ4នាក់ស្លាប់ក្នុងនោះស្រី2នាក់កុមារ1នាក់និងបុរសវិកលចរិតម្នាក់ហើយប្រជាពលរដ្ឋជាច្រើនរយគ្រួសារផ្សេងទៀតក៏ត្រូវជម្លៀសទៅកាន់ទីទួលសុវត្ថិភាពហើយដែររីឯខេត្តស្ទឹងត្រែងវិញស្ថានភាពទឹកទន្លេក៏បានស្រកហើយដែរពិសេសដៃទន្លេធំ3គឺទន្លេសេសានទន្លេស្រែពកនិងទន្លេសេកុងប៉ុន្តែគ្រាន់តែទឹកស្ថិតនៅលើកម្រិតប្រកាសអាសន្ននៅឡើយនាយករដ្ឋបាលសាលាខេត្តស្ទឹងត្រែងលោកដួងពៅមានប្រសាសន៍ថាទឹកដែលហក់ឡើងខ្លាំងកន្លងមកក៏បានធ្វើឲ្យប្រជាពលរដ្ឋ3នាក់ស្លាប់ក្នុងនោះស្រីម្នាក់ចំណែកប្រជាពលរដ្ឋជាង300គ្រួសារផ្សេងទៀតក៏ត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពលោកបន្តថាអាជ្ញាធរកំពុងយកចិត្តទុកដាក់ចំពោះស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋនិងកំពុងឃ្លាំមើលស្ថានភាពទឹកទន្លេបន្តទៀតវិទ្យុអាស៊ីសេរីព្យាយាមតាក់ទងទៅទេសរដ្ឋមន្ត្រីនិងជាអនុប្រធាននៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកញឹមវណ្ណាដើម្បីជម្រាបសួរពីផលប៉ះពាល់និងចំនួនអ្នកស្លាប់ដោយគ្រោះទឹកជំនន់នៅទូទាំងប្រទេសប៉ុន្តែលោកមិនទទួលទូរស័ព្ទឡើយនៅថ្ងៃទី9សីហាតាក់ទងទៅនឹងបញ្ហាទឹកជំនន់ទន្លេមេគង្គនេះប្រធាននាយកដ្ឋានជលសាស្ត្រនិងការងារទន្លេលោកម៉ៅហាក់មានប្រសាសន៍ថាស្ថានភាពទឹកទន្លេមកដល់ពេលនេះគឺមានភាពប្រសើរជាងប្រមាណថ្ងៃមុនហើយនឹងអាចធូរស្រាលបន្តទៀតនាប្រមាណថ្ងៃខាងមុខទឹកនឹងក្នុងរយៈពេលប្រមាណយើងទៅយល់ថាក្នុងរយៈពេលប្រមាណថ្ងៃទៅមុខនេះទឹកនឹងធូរស្រាលមានវាស្រកចុះហើយក៏ប៉ុន្តែយើងត្រូវគិតថាស្ថានភាពទឹកទន្លេដល់ចុងខែ9ឬដើមខែ10បានវាឡើងបានអស់ការឡើងណាចម្ឡើងអញ្ចឹងប៉ុន្តែទឹកយ៉ាងម៉េចក៏ដោយក្នុងរយៈពេលប្រមាណថ្ងៃនេះគឺវាធូរស្រាលហើយបាទលោកបន្ថែមថាខាងក្រសួងធនធានទឹកនឹងបន្តតាមដានស្ថានភាពទឹកទន្លេបន្តទៀតហើយបើមានការប្រែប្រួលយ៉ាងណានោះខាងក្រសួងនឹងជួនដំណឹងដល់ប្រជាពលរដ្ឋទាំងអស់ពិសេសស្ថាប័នដែលពាក់ព័ន្ធដើម្បីត្រៀមលក្ខណៈទុកជាមុនខ្ញុំសោតសុខប្រាថ្នាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ចាម